មកក្បាលណា អឺកាត់ម្នាក់តែ10000រៀលទេបង មើលអត់ដឹងអីសោះហ្មង ម៉េចបងម៉េច ខ្ញុំនេះ ម៉េចបងបងណាគេបង ខ្ញុំនេះបងអាថៃឯង បងអាថៃអាថៃណាវិញបង អាថៃចាន់ឡៃនេះ ថៃឡៃឈួតឈួតហ្នឹងមែន ណាឈួតឈួតហ្នឹងបងខ្ញុំណា អូមិនបងអញ្ចឹងអត់ទេខ្ញុំជួយចិត្តមើលវីដេអូគាត់កំ pl ែងឈួតឈួត គេអុកញ៉ាស្ដីទីអុកញ៉ាស្អីស្អីលើ ណាគេប៉ែថៃហ្នឹង ហ្នឹងហើយ ណាគេប្រកាសអី អូចប់ហើយចប់បដោយហ្នឹង បង អេហើយមកហើយបងហើយនេះណែណែណែមែនបងដកញ៉ាជុំមិនមិនមកហៅបងមកមកឡើយនេះ អីគេបងម៉ាត់អុកញ៉ាពីម៉ាត់អុកញ៉ាខ្ញុំគ្រាន់កាត់សបងឯងនៅស្ងៀមទៅបងឯង អញបុកដាក់បុកបងមិនបង បងឯងមកមកខ្ញុំត្រូវបាញ់លើសក់ដល់វិញបងឯងងើយមកបញ្ចូលមកបងឯងម៉ាត់អាងអុកញ៉ាពីម៉ាត់ បងហៅបងបងឡើបងបងបងអាគាត់អុកញ៉ាហ្នឹងព្រោះអត់សល់បានចឹង បងឯងមកហៅមកធ្វើអី ហីសុំទោមិនគួរណាប៉ាប្រៃកងត្រាកូនកូនខកអីគាត់នឹងស្រឡាញ់កូនប៉ាសោះ អញអស់និយាយមក អូไปจนไหนกัดសក់ អូបងជំរាបសួរ បាទអូ ចេញចូលបងចេញចូលកាត់សក់ បាទបាទសួរតែម៉េចមែន បងចេញកាត់សក់មែន ដកថ្មិញដែរណាដកថ្មិញដែរឡើយណា អត់ទេមានតែកាត់សក់ កាត់សក់ ចាបងកាច់បងចេញអង្គុយសិនណាបង កាត់សក់នេះ ចាចាបងចាអ្នកកាត់សក់ ហាងបុគ្គលិក ខ្ញុំម្ចាស់ហាងបុគ្គលិកផង ហាងបុគ្គលិកផង ចាបងចាអឺបងចេញអង្គុយតាណាសិនក៏បានដែរកុំឲ្យបងពិបាករឿងងាកអញ្ចឹងគេលោចកកអញ្ចឹងណាបងចេញបងចេញចានេះមកចាចេញអង្គុយបងចេញអង្គុយ នេះបងហួសនេះកន្លែងអង្គុយនេះបង មកក្បាលណា អឺកាត់ម្នាក់តែ10000រៀលទេបង មើល ចាបងជាស្រ័យបងអង្គុយបាយមុខមកនេះមកបងបងធ្លាប់ទៅកាត់កន្លែងផ្សេងបងអញ្ចឹងបងអង្គុយអញ្ចឹងបងគេទទួលកាត់ដែរទៅ អញ្ចឹងកាត់ចឹងបានអត់ទេ អឺអត់ទេបងវារៀងពិបាកកាត់ចឹងណា តើមិនទៅបានមកទៅនោះវិញមែន ចាបានមកទៅនេះបងបងដល់ស្រួលមើលមែនបាយចឹងបងឯងអង្គុយលើកៅអីណាបងឯងបាយមកមកនេះ មកក្បាលប្រហែលមកក្បាលកាត់សក់ ម្នាក់10000រៀលបង ឲ្យ30000 បងនិយាយចេញមកលក្ខណៈដូចអាងជះទឹកលុយពេកបងឯងកាលណាធ្វើអញ្ចឹងខ្ញុំវាពិបាកកាត់ឲ្យកាត់ទៅវាខូចសក់បងឯង អើយទៅតវ៉ាលុយលុយកែនេះអត់ដឹងអត់ដឹងអីសោះហ្មង ម៉េចបងម៉េច ខ្ញុំនេះ ម៉េចបងបងណាគេបង ខ្ញុំនេះបងអាថៃឯង បងអាថៃអាថៃណាវិញបង អាថៃចាន់ឡៃនេះ ថៃឡៃឈួតឈួតហ្នឹងមែន ណាឈួតឈួតហ្នឹងបងខ្ញុំណា អូមិនបងអញ្ចឹងអត់ទេខ្ញុំជួយចិត្តមើលវីដេអូគាត់កំ pl ែងឈួតឈួតអើយអធិស្ឋានបងគាត់ស្រួល អញ្ចឹងអត់អត់ស្រួលនិយាយថាបងមកឈួតមែនទេបើថាបងមកឈួតបងក៏ឈួតដែរនេះហើយបងស្រីបងមិនទេក៏ឈួតដែរនេះគឺអុកញ៉ាស្ដីទីគឺអុកញ៉ាស្អីស្អីលើ ណាគេប៉ែថៃហ្នឹង ហ្នឹងហើយអូចប់ហើយចប់បដោយហ្នឹងអត់ដឹងសាច់រឿង អត់ទៅបងមានពាក់ព័ន្ធអីខ្ញុំឥឡូវខ្ញុំត្រូវការកាត់សក់អញ្ចឹងណាបងបងជួយអង្គុយឲ្យស្រួលទៅខ្ញុំជួយរៀបចំឲ្យបងចា ឥឡូវបងកង់ចង់អង្គុយចឹងអានេះកាត់កាត់ដល់បងមក ចា បង អឺបងឲ្យសក់ហ្នឹងចូលទៅកន្លែងគេគេដែរកាត់ឲ្យដែរបង អើយអូនអូននេះគឺពិបាកអីពិបាកមិនឆ្ងល់ឆ្ងល់អានេះដល់នេះកាត់យកទៅលុយនេះពិបាកមិនមកឆ្ងល់អានេះនេះកាត់មកណា តែដល់បងធ្វើចរិតចឹងទៅខ្ញុំវាពិបាកអញ្ចឹងណា បាទ អានេះបងហៅអង្គរៈមកអញថ្ងៃពេញហ្នឹងឥឡូវហ្នឹង ហើយចាំបាច់ហៅពួកគាត់មកធ្វើអីកាត់សក់តែម្នាក់ឯង បងមិនចង់និយាយអួតអាងអីទេណាបងហ្នឹងបងអនាគត បងឥឡូវខ្ញុំចង់សួរចែបងឯងមកហ្នឹងបងឯងចង់និយាយពីអនាគតប្អូនបងឯងឬក៏បងឯងចង់កាត់សក់ព្រោះបើចង់កាត់សក់មកខ្ញុំកាត់សក់ឲ្យ បងមកកាត់សក់ប៉ុន្តែបងចង់ប្រាប់ថាប្អូនអូនបងហ្នឹងណាវា អើមកបងឯងមិនបងឯងចង់មករករឿងឃើញខ្ញុំស្រីម្នាក់ឯងនៅបងឯងចង់រករឿងខ្ញុំហ៎ អូនបងមិនចង់រករឿងអី មករករឿងឲ្យបងឯងមើលបងឯងមកអង្គុយចឹងខ្ញុំកាត់សក់ឲ្យបងមិនកើត តែឥឡូវបើថាបងអង្គុយមិញបងអង្គុយលើថាកាត់កើតឥឡូវបងអង្គុយរៀបស្មើប៉ុណ្ណឹងកើតកើតទេឥឡូវអង្គុយទៅហេដេកកាត់វិញហ្នឹងកាត់ តើលុកបងបងកោខ្ញុំខ្លាំងបងបងឯងអាងអីបងឯងអាងលុយអាងអីហ្នឹងមែន តើតើតើបងចង់និយាយញ៉ៃច្រើនឥឡូវកាត់បងមកតិចអានយកលុយ កាត់មិនបងកាត់មកសក់មិនបងអង្គុយស្រួលតិចខ្ញុំ កាត់មិនតិចមកឲ្យយកលុយបងឲ្យលុយហ្មង កាត់មិនក៏បានដែរមែន ណាកាត់មិនក៏បានដែរមិនកាន់តិចបានដែរមិនតិចណាតែមកសៃក៏បានដែរក៏យកលុយបានដែរយល់ទេដល់សំខាន់តែបងមាន QR ខ្ញុំមិនទេ QR មានបង QR QR ច្បាស់ហើយអង្គុយចឹងហ៎ អង្គុយចឹងមកកាត់មក ចឹងហើយបង អេហើយមកហើយបងហើយនេះណែណែណែមែនបងដកញ៉ាជុំមិនមិនមកហៅបងមកមកឡើយនេះ អ អីគេបងម៉ាត់អុកញ៉ាពីម៉ាត់អុកញ៉ាខ្ញុំគ្រាន់កាត់សក់បងឯងនៅស្ងៀមទៅបងឯង បាញ់មុខដាក់មុខបងមិនបង អត់បងឯងមុខមកខ្ញុំត្រូវបាញ់លើសក់ដល់វិញបងឯងងើយមកបញ្ចូលមុខ ចូលបងបាញ់មុខស្អីដែរបងបាញ់ក្រោយមក ទៅបាញ់ក្រោយមកនៅត្រូវកាត់កាត់ពីមុខមុនបងឯងម៉ាត់អាងអុកញ៉ាពីម៉ាត់ បងបងហៅបងបងឡើបងបងបងអាគាត់អុកញ៉ាហ្នឹងព្រោះអត់សាល់បានចឹង បងឯងហៅមកធ្វើអី អត់យកលុយមកសុំ QR បងទៅទៅវាឲ្យវាបាញ់ឲ្យ អូ QR នៅគេនោះ ហ្នឹងមក បងដូចមករករឿងមិនទេបង អាព្រឺពងសេតឯខំទៀត ហេឡូ ហេឡូថៃអើម៉េចអាមើលបងមកកាត់សក់នេះមកកាត់សក់ឲ្យអ្នកកាត់សក់ហ្នឹងញ៉ៃញ៉ៃដល់ឡើយបងញ៉ៃញ៉ៃអាបាញ់លុយគេនេះមក រឿងលុយមែនដល់ស្រីខ្លួនឯងទៅ ហើយបងធ្វើអីហ្នឹង ខ្ញុំពងធ្វើការគេមកស្មុកស្មាញស្មុកស្មាញ មកស្មាញទេហ៎ អើយមានស្អីទៀតក្រុមហ៊ុនក្តាច់កុងត្រាបាត់ហើយនេះ ស្អីគេក្តាច់កុងត្រាបាត់ហ៎ ក្តាច់កុងត្រាបាត់ហើយគាត់ខាញ់ញ៉ែកូនគាត់ពេកឥឡូវក្តាច់កុងត្រាខ្ញុំបាត់ហើយ ចាតែអើឥឡូវឲ្យបាញ់លុយអញតិចមកចឹងអញអញឲ្យ មានលុយមកមកបាញ់នេះមកដល់ស្រីរ៉ែលុយសុំទោសមិនគួរណាប៉ាប្រៃកុងត្រាកូនកូនខុសអីកូននឹងឆ្លាញ់កូនប៉ាសោះ បងមិនបាច់ហៅអង្គរៈហៅអីមកទេបងព្រោះហាងខ្ញុំទូចមួយហ្នឹងមានកន្លែងណាអង្គរៈបងអង្គុយបងហើយលឺប្អូនហ្នឹងបងកំពុងអីគេកំពុងដាច់លុយបងហ៎ អឺចេះអូនណា បង10000រៀលទេបងបាញ់តែទឹកក៏គិត10000រៀលដែរកខ្ញុំមួយថ្ងៃភ្ញៀវខ្ញុំរត់ចេញពីហាងអស់ហើយ អឺចេះអូនឯងអាចចេះបានទេកោតងល់បងហ្មងព្រោះលើកមុនបងចាញ់បោកវាម្ដងហើយកោតងល់ឥឡូវ កោតងល់គិតលុយដែរមក អញ្ចឹងណា ចា គិតបានទេបានជួយដោះបងតិចសិនខ្ញុំលុយកាក់អីទេអូនតាក់តងលុយកាក់តិចតួចចឹងបាន10000ទេ ចាតែ10000ទេបង 10000ទេបាទ ចាឲ្យលុយសិនតែខ្ញុំចង់សួរបងឯងចេះថាក្នុងខ្លួននោះបងឯងមិនដែលមកប្រងជះលុយលើកជើងលើកដៃពេញហាងខ្ញុំហ្នឹងកាត់កន្លែងហ្នឹងកន្លែងមិនដែរបង តើលោក អាងប្អូនអុកញ៉ាអាងអីចឹងហ្មងហ៎លើកក្រោយបងឯងកុំឲ្យនេះចឹងសោះខ្មែរដូចគ្នាយើងនិយាយគ្នាចឹងណា អញ្ចឹងបងផងចង់និយាយថារឿងខ្មែរដូចគ្នាហ្នឹងយើងទៅប្រកាន់អីចេះបើធ្វើអីឆ្ងល់ដែរនេះ មានតែណាចលើបើចរ អញ្ចឹងចរិតអញ្ចឹងថាពេលខ្លះមនុស្សហ្នឹងមានពេលដែលកលេសពេញខ្លួនទៅវាអញ្ចឹង ដឹងដល់ក្រោយបងឯងនិយាយខ្ញុំស្រួលបួលមកត្រូវការចង់កំងម៉ត់សក់កំងអីខ្ញុំកាត់ជូនបងបានបងឯងកុំអាងមកទឹកលុយតិចតួចប្អូនមកធ្វើអីណាអីហ្នឹង បាទ ខ្ញុំមកគម្រាមខ្ញុំ ចាំបងយល់យល់អី ហេទៅណា អូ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  អូថៃថៃ អូអូអូ អីគេមកអីគេ អូអូអូមិនមួយអីយកអូយក ុំកុំបន្លំឲ្យលុយ10000សិនមក អូខ្លួនដៃចាអត់ដៃទេអូ ខ្លួនណាណា អូ អូយលេងលេងមកអូយ អូ អូយហ្វាន់ដៃអូយជុំអូយបថោអើយនៅតែម្នាក់ឯងផងបងធ្វើលេងក្នុងណាមក អូយចាជិះបើកបន្ទប់មកយមួយបង លោកហើយបង ខ្ញុំសម្រាប់ដើម្បីស្រេដៃទៀតអូយជី អូបងសាច់ដុំប៉ុណ្ណាមិនគ្រាន់ខ្ញុំចាប់ប្រវត្តិតិចសិនណាជាប់ដៃដល់ថ្នាក់ហ្នឹងបង ជាប់អីចា អូយបងធ្វើមកជើអូបងមកធ្វើមិនមកខ្ញុំភ័យនេះខ្ញុំកាំងបេះដូងខ្ញុំជំងឺបេះដូងខ្ញុំកាំងឡើងដៃជាប់ជាប់ឡើងកងងចឹង អូយចាចាចាជួយដោះខោផ្សេងនេះមកចា វិញ ជួយដោះខោដើម្បីយកដៃយកខោយកបញ្ចងដៃវិញចា អូយបងវេទនាហ្នឹងអើយខ្ញុំភ័យ អូយចាចាជាប់ហើយដល់គុណខ្ញុំអនាគតខ្ញុំជាប់ត្រឹមហ្នឹងហើយខ្ញុំអប្អូនគេក្បាច់កុំត្រាវាថាបងទៅយកញ៉ាឥឡូវអត់ឥឡូវខ្ញុំពីការដៃទៀត បងបងបងកុំបកាសំដែងមិនដៃឡើងឡើងប្រប៉ិនប៉ិនខ្លួនខ្ញុំឲ្យមកធ្វើអីណាណាបងណា អត់ទៅចាយធ្វើមែនទេលេចា អើយណាណាខ្ញុំរៀបអើយអីគេណា អានេះគេណៅ អូចាយមកប្រើជាលេទៅទៅចា ចេះស្អីគេណៅបានខ្ញុំរៀបដល់គ្រប់ពេលដែលខ្ញុំជាប់ក្រិចថ្លោះដៃជើងអីហ្នឹងនេះរបស់គេល្អណា ចាប្រតិផលមកខាងណាមកចា មកខ្មែរយើងអូណែជាប់ហើយដែលស្គាល់ណែឃើញអត់អាហ្នឹងគេនេះចឹងមកណាជាប់តាណាឡើងហាមពោណែជាប់ជឿខ្លាំងអត់ គុំដើរជើងទៅចាក្តៅអាហ្នឹង ក្តៅអត់ដែរធ្វើមិនដឹងនេះរៀបរត់ចឹងមកនេះឃើញទេយើងញីតាមសរសៃសាច់ដុំយើងចឹងមក អូ យធូរអត់ធូរអី ធូរធូរចាអូ អូស្អីគេ អូប្រមួប្រមួសាច់ដុំពោះចាអូយមួយសាច់ដុំពោះ អូ អូយចាអត់ចា អត់ចាប់ឡើង ចាទៅចាអីអូយ ណៃបកែសំដែងអត់ណាយកគេណៃដល់តលេទៀតនេះអា អេចាចង់លើកឆ្នាំវិញនេះ ឆ្នាំគេណៅ គេណៅអីដែរហ្នឹង អានេះគេណៅសម្រាប់លេបគេណៅអីបុយគេណៅបុយហ្នឹងយើងសម្រាប់លេបទៅអាការៈឈឺចុកចាប់រយក្រិចថ្លោះអីហ្នឹងគឺថាញ៉ាំទៅមានប្រសិទ្ធភាពល្អខ្លាំងមែនតើ អូអានេះឈឺស្អីអីទៅដែរចា ចាលេបបានទាំងអស់រឹតក៏បានលាបក៏បាននេះសម្រាប់រឹតណានេះសម្រាប់លេបនោះណាអឺតោះតោះអូនតោះតោះបានហើយតោះចេញពីហាងមកតោះអត់មានបានរលុយអីចូលរៀលទេថ្ងៃហ្នឹង តើអរគុណច្រើនចាសុខសប្បាយចា អើយថ្ងៃហ្នឹងបាយរកស៊ីអីទេ អញព្រមបានត្រូវទាំងពីរឡើយ បងប្អូនទាំងគ្នានេះគឺគីណាល់បាំនៅពេលដែលបងប្អូនលេងកីឡាហើយមានអាការៈឈឺចុកចាប់ក្រិចថ្លោះកុំភ្លេចលាបជាមួយនឹងគីណាល់បាំ បងប្អូនទាំងគ្នានេះគឺជាគីណាល់អ៊ីបុយសម្រាប់បងប្អូនដែលមានអាការៈឈឺក្រិចថ្លោះហើមកុំភ្លេចជាមួយនឹងគីណាល់អ៊ីបុយសម្រាប់លេប គីណាល់គឺជាឱសថរបស់ខ្មែរយើងផលិតដោយឱសថការីខ្មែរបងប្អូនអរគ្នាអាចរកទិញគីណាល់បាននៅតាមបណ្ដាឱសថស្ថាននានាទូទាំងប្រទេសកម្ពុជាបងប្អូនអរគ្នាណាកុំភ្លេចណាគីណាល់សម្រាប់បងប្អូនអរគ្នាដែលចុករយក្រិចខ្លោះបងប្អូនអរគ្នាអាចប្រើប្រាស់គីណាល់បានគីណាល់បាំសម្រាប់លាបគីណាល់អ៊ីបុយសម្រាប់លេបមួយទៀតបងប្អូនអរគ្នាថ្នាំគីណាល់ពិតប្រាកដគឺមានអក្សរគីណាល់នៅលើគ្រាប់ថ្នាំ។